សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកជាសម្លឆាស្ពៃជូរបងប្អូនដើម្បីទស្សនាកំសាន្តបាទនេះជាបន្លែនិងសាច់ដែលបង្ហាញជាលើកដំបូងដែលមិនបានបង្ហាញជាគ្រឿងផ្សំទេឥឡូវយើងដាក់ឆាមើមខ្ទឹមដើម្បីឲ្យវាមានរសជាតិឈ្ងុយបន្ទាប់មកយើងនឹងដាក់សាច់ជ្រូកចូលបន្ថែមទៀតរួចយើងកូរវាត្រឡប់ចុះត្រឡប់ឡើងឲ្យវាចូលគ្រឿងជាមួយខ្ទឹមនឹងឲ្យវាសព្វហើយនឹងដាក់វាឆ្អិនផងហើយឡើយយើងដាក់ទឹកត្រីនឹងប្រេងខ្យងរួចហើយយើងដាក់ស្ករសនេះជាប៊ីចេងម្រេចនឹងម្សៅស៊ុបខ្នុរបន្តិចទៀតរួចយើងកូរត្រឡប់វាចូលគ្រឿងផ្សំយើងនឹងដាក់បន្លែចូលជាស្ពៃជ្រក់នេះឯងហើយយើងកូរវាឲ្យពេកច្របល់ចូលគ្នាឲ្យសព្វដើម្បីតែទៅចូលរសជាតិចូលគ្នាយើងធ្វើបែបនេះមួយស្បក់ធំឥឡូវឆ្អិនហើយយើងនឹងដាក់ស្លឹកខ្ទឹមជាកិច្ចបង្ហើយនេះជាការស្រេចឥឡូវយើងសាកភ្លក់ទៅមើលវាមានរសជាតិប៉ុណ្ណាអមបាត់ទីឆ្ងាញ់មែននេះជាការស្រេចឲ្យបងប្អូនយើងអាចបរិភោគជាមួយបាយហើយ